បាទសួស្តីបងប្អូនបាទថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយនៅវីដេអូថ្មីដែលចែកជូនជាព័ត៌មានដែលតាក់ទងទៅនឹងរថយន្តទៀតហើយរថយន្តដែលយើងបានឃើញដែលខ្ញុំបានដាក់បង្ហាញជារូបភាពនេះបងប្អូនបានដឹងហើយគឺជាខ្សែស្រឡាយរបស់ Ford មួយនេះដែលយើងនិយមហៅថា Ford Raptor អាធំដែលជាតកូលមួយដែលកើតចេញមកអំពី S150 អញ្ចឹងវាគឺជា Ford S150 Lightning ហើយ Ford S150 Lightning នេះវាមានវត្តមានល្បីគេឈ្មោះខ្លាំងមែនតើសម្រាប់ស៊េរីឆ្នាំ2022នឹងតែម្ដងទោះបីជាវារៀបចំចាប់បដិសន្ធិតាំងពីឆ្នាំ2019មកក៏ដោយប៉ុន្តែការចេញជាផ្លូវការគេឈ្មោះល្បីសុសសាយខ្លាំងបំផុតហ្នឹងគឺ S150 Lightning សម្រាប់ឆ្នាំ2022នឹងតែម្ដងហើយបើយើងមើលទៅលើ body ហើយនឹងការ design របស់វាគឺមិនខុសអីអំពី S150 Raptor ទេក៏ប៉ុន្តែអ្វីដែលយើងកត់សម្គាល់ឃើញថាវាបំពាក់មកជាមួយនឹងម៉ាស៊ីនមានប្រភេទម៉ាស៊ីនរបស់វាមានម៉ាស៊ីន6ហើយនឹងមានម៉ាស៊ីន8ជា option របស់វាផងដែរហើយនៅក្នុងហ្នឹងសម្រាប់ពពួក line នេះហ្នឹងគឺជាប្រភេទរថយន្តដែលប្រើ electric motor ប្រើបច្ចេកវិទ្យាអគ្គិសនីផងដែរអញ្ចឹងណាបាទហើយសម្រាប់បច្ចេកវិទ្យាអគ្គិសនីរបស់វាអស្ចារ្យមែនតើបច្ចេកវិទ្យាអាគុយរបស់វានៅពេលដែលយើងសាកភ្លើងម្ដងគឺវាអាចរត់បានរយៈចម្ងាយរហូតដល់482គីឡូម៉ែត្រទន្ទឹមនឹងហ្នឹងយើងក៏បានឃើញផងដែរថារថយន្តមួយនេះគេ design ឡើងគឺសម្រាប់ធ្វើការអូសទាញតែម្ដងសម្រាប់បងប្អូនត្រូវការសណ្ដោងលំអកដើម្បីធ្វើដំណើរជិតឆ្ងាយទៅកាន់ទីកន្លែងផ្សេងលក្ខណៈថាយើងអូសនៅម៉ូតូក្រោសឬក៏ឧបករណ៍អីផ្សេងគឺគេ design ឡើងសម្រាប់ធ្វើការអូសផងដែរហើយយើងចាំផងដែរថា Ford model ចាប់ពី2022ឡើងលើគ្រប់ model នៃ Ford ទាំងអស់តាមការ announce របស់ website Cellcard គឺឡានរបស់ Ford ទាំងអស់គេនឹងបំពាក់នៅបច្ចេកវិទ្យាដែលគេឲ្យឈ្មោះថា all wheel drive ហើយជាស្តង់ដារមួយហើយសម្រាប់ស្តង់ដាររបស់វាក៏ជាស្តង់ដារមួយសម្រាប់ towing up មានន័យថាធ្វើការអូសនៅកន្ទុយពីខាងក្រោយបានផងដែរយ៉ាងហោចណាស់ក៏អាចអូសបាន1500គីឡូក្រាមសម្រាប់ឧបករណ៍ឬក៏សម្ភារៈដែលនៅខាងក្រោយផងដែរវ៉ាវពិតជាអស្ចារ្យណាស់ពិតជាអស្ចារ្យខ្លាំងមែនតើហើយភាពអស្ចារ្យរបស់វាមួយទៀតវាមានបច្ចេកវិទ្យា fast charging ដោយស៊េរី iPhone ហើយនិងស៊េរីទូរស័ព្ទរបស់ Samsung iPhone 12 Pro អីអញ្ចឹងផងដែរដោយសារតែយើងអាចសាកថ្មបានចូលទៅក្នុងឡានហ្នឹងប្រហែលរយៈពេលតែ44នាទីទេអាចឡើងរហូតដល់ 80% វ៉ាវពិតជាអស្ចារ្យមែនតើភ្លើងដែលយើងបានប្រើប្រាស់នៅក្នុងឡានហ្នឹងវាបំលែងចេញមកបូកជាមួយនឹងបច្ចេកវិទ្យាសេដ្ឋកិច្ចបើសិនជាយើងគិតទៅឡាននេះគឺស៊ីប្រេងហ្នឹងគឺ75ម៉ាយ mpg អានេះបើយើងតេស្តអំពីកម្រិតសេដ្ឋកិច្ចនៃការចាយវាយ75ម៉ាយ mpg បើយើងបំលែងជាលីត្រមកគឺមានន័យថា3លីត្រជាងរយៈចម្ងាយ100គីឡូអូហូស៊ីតិចអីក៏តិចយ៉ាងនេះបាទនេះហើយជាលក្ខណៈពិសេសមួយចំនួនរបស់ S150 Lightning សម្រាប់ model នេះផងដែរ trim របស់វាត្រូវបានគេចែកចេញជា4ទី1គឺ trim ប្រភេទ Base ទី2គឺ trim ប្រភេទ Lariat ទី3គឺ trim ប្រភេទ XLT ចុងបញ្ចប់របស់គេ trim ដ៏អស្ចារ្យគេឲ្យឈ្មោះថា Platinum គូបរបស់វាសម្រាប់ដឹកអីវ៉ាន់អីគឺយើងមើលទៅធំហើយដូច Ford គេបាន announce មកផងដែរហើយបើយើងនិយាយអំពីម៉ាស៊ីនរបស់វាដូចតែខ្ញុំបានប្រាប់អញ្ចឹងសម្រាប់ម៉ាស៊ីនដែលគេបំពាក់មកពីប្រភេទហ្នឹងណាគឺមួយមានកម្លាំងម៉ាស៊ីន426សេសដល់ពេលមួយទៀតមានកម្លាំងម៉ាស៊ីន563សេសកម្លាំងម៉ាស៊ីនរបស់វាគឺខ្លាំងមែនតើហើយរាងម៉ាយរបស់វាគឺសាកភ្លើងមិនខុសគ្នាប៉ុន្មានទេគឺ40នាទីជាងហ្នឹងគឺអាចលោតចន្លោះរហូតដល់ 80% នៅពេលដែលយើងសាកអញ្ចឹងយើងចាំមើលថាតើសម្រាប់ពពួក Ford S150 Lightning ដែលវាប្រើបច្ចេកវិទ្យា EV ហ្នឹងវានឹងមានវត្តមាននៅស្រុកខ្មែរយើងចាប់ពីពេលណាយើងចាំតាមដានមើលទាំងអស់គ្នាព្រោះថាឡានខ្លាំងអស្ចារ្យប្រើអាគុយហើយអូសលំអបានហើយស្រាប់តែជាប្រភេទឡានដែលធំហើយផលិតដោយ Ford ទៀតបាទអរគុណច្រើនសម្រាប់ការចូលមកទស្សនារបស់បងប្អូនយើងជួបគ្នានៅវីដេអូក្រោយតែកុំអាលទាន់ទៅណាជួយចុច like page អ្នកលក់ IT ក៏ដូចជា Subscribe នៅក្នុង Channel អ្នកលក់ IT ម្នាក់មួយបងប្អូនជាអ្នកជិះឡានផ្ទាល់ត្រូវការលក់បាទអាចធ្វើការតំណងមកកាន់ page IT-Autocheck Cambodia គេមាន service សម្រាប់ធ្វើការផ្សព្វផ្សាយជួយលក់ហើយបងប្អូនត្រូវការ check បុកប្រវត្តិឡានមកទឹកមកស្រុកក្រៅបើប្រហែលម្ចាស់ប្រាណរត់ណាខ្លាចមានបញ្ហាកន្លះព្រឹង check បុកធ្លាក់ទឹកឬក៏ឡាននឹងមានបញ្ហាអ្វីខ្លះអាចធ្វើការតំណង check ជាមួយនឹង page IT-Autocheck បានផងដែរយើងជួបគ្នានៅវីដេអូក្រោយបាយបាយ